អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីឃើញហើយដាច់ផ្ងាម៉ាស់ការពារជំងឺកូវីដ-ប្រភេទថ្មីរបស់លោកសានប៊ុនធឿនឃើញហើយគ្មានវិចារនឹងថ្លែងស្របពេលដែលជំងឺកូវីដ-ដែលជាប្រភេទជំងឺវីរុសប្រភេទថ្មីធ្វើការរាតត្បាតជាច្រើនប្រទេសនោះមានមហាជនជាច្រើនមានការព្រួយបារម្ភហើយនាំគ្នាទិញម៉ាស់យកមកពាក់គ្រប់គ្នាលើពីនេះទៅទៀតអ្នកដែលលក់ម៉ាស់គឺឆ្លៀតឱកាសដំឡើងថ្លៃហើយក៏មានសប្បុរសជនជាច្រើនចូលរួមចែកម៉ាស់ដោយឥតគិតថ្លៃផងដែរអ្វីដែលហួសចិត្តនោះលោកសានប៊ុនធឿនចាងវាង ABC ចេញជាវីដេអូមួយធ្វើឲ្យទស្សនិកជនជាច្រើនទប់សំណើចមិនបានដោយលោកបានយកអាវក្នុងរបស់ភរិយាលោកយកមកធ្វើជាម៉ាស់និងនិយាយពាក្យបែបកំ plot កំ plain ជាច្រើនធ្វើឲ្យអ្នកទស្សនាទប់សំណើចមិនជាប់ដើម្បីកាន់តែជ្រាបច្បាស់សូមបងប្អូនទស្សនាវីដេអូនេះទាំងអស់គ្នាអាចយកអាវក្រោះរបស់ប្រពន្ធបានមកពាក់ជំនួសបានពីព្រោះរបស់នឹងយើងធ្លាប់ហិតទាំងកន្លែងដេកកន្លែងគេងកន្លែងញ៉ាំកន្លែងផ្ទុកគ្រឿងអាវុធឬក៏ហិរញ្ញវត្ថុអញ្ចឹងបងប្អូនអត់ពិបាកទេយើងយកអាវទៅណប់ប្រពន្ធមកអានេះទុនវាល្អទុនហើយល្អយើងអាចជំនួសបានរេមិតយើងអាចជំនួសបានបាទគឺថាយើងអាចជំនួសបានបើថាម៉ាស់នៅតែបន្តការឡើងថ្លៃគឺយើងដាក់ចឹងមកហើយក៏អូទៀតព្រោះថាហាត់ទៅគឺមានអារម្មណ៍តែម្ដងគឺបងប្អូនដែរដាក់ចឹងមកក៏បានដែរតែឬក៏យើងកាត់អានេះមួយចេញហើយយើងច្នៃដេទៅទី1គឺមានការតាក់ទាញហើយទី2វាអត់មានអណាល្អជាងអាវក្រោះប្រពន្ធយើងទេនេះគឺជាអាវក្រោះរបស់ឧត្តមភរិយារបស់យើងទី1អាវក្រោះនេះមនុស្សប្រុសគឺចូលចិត្តណាស់ឈ្មោះឈ្មោះបាទកូនក៏អឹមហើយឪក៏អឹមអញ្ចឹងកន្លែងនេះយើងធ្លាប់ឈ្មោះឈ្មោះដូចជ្រូកអញ្ចឹងជាការមួយល្អបំផុតហើយម៉ាស់1500ឬក៏ម៉ាស់ឡើងថ្លៃឯណាយើងក៏បារម្ភឈប់បារម្ភទៅទៅដើម្បីការពារសុវត្ថិភាពយើងកូនយើងប្រពន្ធយើងកុំភ្លេចបើម៉ាស់ឡើងថ្លៃយកអាវក្រោះប្រពន្ធបាទមកពាក់បាទអរគុណប្រិមិត្តនេះជាការចែករំលែកមួយហើយនេះវាទុនល្អមែនទែនគឺទុនល្អមែនទែនប្រិមិត្តហើយអត់ថប់ក្នុងហាមដូចម៉ាស់យើងធម្មតាទេហើយទីមួយពណ៌ស្រស់ទៀតបាទពណ៌ស្រស់ហើយយើងចង់បានពណ៌ណាក៏បានដែរព្រោះប្រពន្ធយើងមិនអត់មានខុសអីទេហើយកន្លែងហ្នឹងយើងស្រឡាញ់ជាងគេបំផុតកែវតរោកចាក់បាទគឺបងប្អូនអាចដាក់ចឹងមកបាទយើងដាក់ចឹងមកប្រិមិត្តហើយខ្សែនេះយើងស្រួលចងទេមិនអត់ប្រាកដទេប្រពន្ធយើងក៏មានអីយើងកុំខ្លាចគេថាយើងឈួតបើម៉ាស់ឡើងថ្លៃយើងទៅខលអីបាទម៉ាស់ឡើងថ្លៃយើងកុំខលប្រិមិត្តគឺគ្មានល្អណាល្អជាងម៉ាស់ប្រពន្ធយើងទេបាទអាវក្រោះប្រពន្ធយើងគឺល្អបំផុតហើយប្រិមិត្តបាទហើយនេះយើងអាចធ្វើជាម៉ូតក្បាត់កក៏បានដែរប្រិមិត្តហើយបើថាយើងចូលចិត្តទឹកឬក៏ហូបបាយអីយើងអាចអានេះវាមានប្រឡោះរបស់វាប្រិមិត្តយើងមានសយោមួយអញ្ចឹងយើងអាចផឹកទឹកដូងក៏បាន
តាមតាមប្រឡោះហ្នឹងមកបាទហ្នឹងហើយបងប្អូនទៅណាពេលយើងហើយពេលយើងអប់សុកយើងអាចញីលេងច្បាច់លេងហើយបើអាម៉ាស់នោះវាអត់ល្អចាប់ខូចអានេះម៉ាស់នេះមួយរឹងមួយមកបាទម៉ាស់នេះគឺមួយដល់មួយ